បញ្យល់យើងអំពីរបៀបមើលលើមុំពិសេសនៅក្នុងរង្វង់ត្រីកោណមាត្ររបស់យើងអញ្ចឹងមុំពិសេសរបស់យើងក្នុងរង្វង់ត្រីកោណមាត្ររបស់យើងនេះគឺអ្នកគ្រូនិយាយអំពីមុំដែលគិតជាដឺក្រេអ្នកគ្រូអត់ទាន់និយាយអំពីមុំដែលគិតជារ៉ាត់យ៉ង់ជាផៃនឹងទេណាអញ្ចឹងនៅក្នុងរង្វង់ត្រីកោណមាត្រនេះគឺអ្នកគ្រូចង់បង្ហាញអំពីកត្រង់2គឺកត្រង់ទី1ជាមួយនឹងកត្រង់ទី2អញ្ចឹងកត្រង់ទី1របស់យើងគឺរាប់ចាប់ពីមុំ30 0ដឺក្រេរហូតទៅដល់90ដឺក្រេអញ្ចឹងគឺប្រឡោះហ្នឹងគឺជាកត្រង់ទី1ប្រឡោះដែលចាប់ធំជាង90ដឺក្រេរហូតមកដល់180ដឺក្រេហ្នឹងគឺជាមុំដែលស្ថិតនៅក្នុងកត្រង់ទី2អញ្ចឹងមុំពិសេសពិសេសគឺមានចំនួន0ដឺក្រេ30ដឺក្រេ45ដឺក្រេអូខេកន្លែងនេះ45ដឺក្រេ60ដឺក្រេ90ដឺក្រេជាមួយនឹង120ដឺក្រេ135ដឺក្រេនិង150រួចហើយ180ដឺក្រេអញ្ចឹងមុំពិសេសពិសេសរបស់យើងគឺមានចំនួន1 2 3 4 5 6 7 8 9មាន9ណាឯនៅក្នុងកត្រង់ទី1និងកត្រង់ទី2បូកចូលគ្នាគឺឃើញមាន9មុំពិសេសពិសេសអញ្ចឹងមុំពិសេសរបស់យើងហ្នឹងគឺវាជាមុំដែលធ្វើឲ្យតម្លៃកុសនិងតម្លៃស៊ីនរបស់យើងហ្នឹងទៅប្រែប្រួលតាមនឹងដែរទៅតាមប្រភេទនៃមុំរបស់យើងដែលគេឲ្យមកហ្នឹងអញ្ចឹងយើងមើលបញ្ជាក់លើហ្នឹងបន្តិចអ្នកគ្រូបញ្ជាក់លើហ្នឹងណាអញ្ចឹងកម្មរង្វង់របស់យើងពីគោលអមករកចុងខាងស្ដាំនេះគឺប្រវែងរបស់វាគឺគេកំណត់យកមួយឯកតាក៏ដូចគ្នាដែរកំណត់ពី0កម្មពីផ្ចិតរបស់យើងហ្នឹងពី0រហូតមកដល់ចុងខាងលើនេះគឺមួយឯកតាដូចគ្នាតែមកខាងឆ្វេងនេះគឺដក1វាមួយឯកតាដែរតែវាអវិជ្ជមានដក1ចុះមកក្រោមក៏វាដក1ដែរអូខេវាអត់ខុសគ្នាអីពីប្លង់ coordinate របស់យើងដែលមាន abscisse ជាមួយនឹង ordinate របស់យើងនឹងទេវាមានវិជ្ជមាននិងអវិជ្ជមានដូចគ្នានៅក្នុងតម្លៃមុំពិសេសវាមានតម្លៃនៅក្នុងណានៅខាងក្នុងតាក្នុងរង្វង់ត្រីកោណមាត្រហ្នឹងវាមានតម្លៃនៃមុំពិសេសរបស់យើងតម្លៃនៃមុំពិសេសមួយគឺជាមុំពិសេសមួយទៀតគឺជាតម្លៃនៃមុំពិសេសអញ្ចឹងតម្លៃនៃមុំពិសេសរបស់យើងគឺមានកន្លះមានឫស2លើ2និងឫស3លើ2អញ្ចឹងតម្លៃរបស់វាហ្នឹងគឺអត់ប្រែប្រួលវាប្រែប្រួលទៅតាមសញ្ញាទេអញ្ចឹងតម្លៃរបស់យើងគឺមាន3នឹងជានិច្ចនៅក្នុងមុំពិសេសរបស់យើងអញ្ចឹងមាន3ហ្នឹងសម្រាប់អាខាងលើក៏មាន3នឹងដែរ1លើ2ឬ2លើ2ជាមួយនឹងឬ3លើ2ក៏ដូចគ្នាចំណែកអាខាងឆ្វេងនេះវានៅតែ1លើ2គ្រាន់តែវាសញ្ញាដកខាងឆ្វេងណាអញ្ចឹងដកដកឃើញទេអញ្ចឹងគឺតម្លៃហ្នឹងប៉ុណ្្នឹងទាំងអស់មកក្រោមក៏យើងអាចស្មានដឹងដែរដក1លើ2ឬដកឬ2លើ2ជាមួយនឹងដកឬ3លើ2ក៏ដូចគ្នាដែរមកក្រោមមកខាងក្រោមអញ្ចឹងតម្លៃនៃមុំពិសេសនៅក្នុងមុំពិសេសរបស់យើងនឹងមាន0ដឺក្រេចំណែកឯ0ដឺក្រេនេះតម្លៃរបស់វាគឺវាមកចុងខាងខ្សែរង្វង់នឹងតែម្ដងដែលគិតចាប់ពីគល់0គល់ផ្ចិតហ្នឹងរហូតមកដល់ចុងហ្នឹងគឺ1ណាអាហ្នឹងតម្លៃនៃមុំពិសេស0ដឺក្រេតែបែងចែកជា2ទៀតបែងចែកជាកុសជាមួយនឹងស៊ីនអញ្ចឹងយើងមកកំណត់មើលសិនថាតើកុសនៅពេលណាស៊ីននៅពេលណាបងអូនត្រូវចងចាំថាអដេករបស់យើងនេះគឺជាអអាប់ស៊ីយើងដឹងហើយវាជាអអាប់ស៊ីអញ្ចឹងបងអូនត្រូវចងចាំថាអដេកហ្នឹងគឺជាអកុសអកុសណាអកុសនុកុសកុសហ្នឹងគឺកុសនុហើយអញ្ចឹងអកុសនុចំណែកអអឆរបស់យើងនេះគឺជាអសនុអញ្ចឹងឆសនុស៊ីនស៊ីនឆកុសដេកណាស៊ីស៊ីស៊ីនស៊ីនុស៊ីនុស៊ីនុអញ្ចឹងស៊ីអាចដេកបានទេស៊ីដេកចោលហើយអញ្ចឹងស៊ីមានតែឆោអឆោយើងអាចចំណាំអញ្ចឹងក៏បានដែរណាអញ្ចឹងកុសរបស់យើងគឺអដេកអញ្ចឹងចាប់ដើមរាប់តម្លៃនៃមុំពិសេសមួយមួយអញ្ចឹងនៅពេលដែលមុំរបស់យើង0ដឺក្រេគឺវារៀបស្មើឡើងនេះមុំ0ដឺក្រេគឺនៅទីតាំងឡើងនេះអញ្ចឹង0ដឺក្រេរបស់យើងពេលយើងទម្លាក់មកលើអកុសអដេកហ្នឹងគឺអកុសហើយអញ្ចឹងទម្លាក់មកលើអកុសមានតែអដេកហ្នឹងឯងអញ្ចឹងទម្លាក់មកគឺចំឡើងហ្នឹងចំកន្លែងហ្នឹងអញ្ចឹងចំកន្លែងហ្នឹងគឺយើងរាប់ចាប់ពីគោល0របស់យើងមកគោលផ្ចិតមកគឺមកដល់កន្លែងហ្នឹងគឺប្រវែងរបស់វា1អញ្ចឹងនៅពេលដែលកុសរបស់យើង0ដឺក្រេគឺតម្លៃរបស់វាគឺ1ណាបញ្ជាក់មកវិញស៊ីន0ដឺក្រេវិញស៊ីន0ដឺក្រេអញ្ចឹងស៊ីន0ដឺក្រេអញ្ចឹង0របស់យើង0ដឺក្រេគឺមុំនៅកន្លែងហ្នឹងអញ្ចឹងមុំនៅកន្លែងហ្នឹងទម្លាក់ទៅលើអស៊ីនឯណាអស៊ីនអស៊ីនរបស់យើងគឺអឆនេះតែទម្លាក់វាមក អស៊ីនមកមកខាងឆ្វេងវិញមកឲ្យដល់អឈរមកអញ្ចឹងគឺចំគល់0អញ្ចឹងពេលហ្នឹងស៊ីន0ដឺក្រេគឺ0ណាបន្តមកទៀតមុំ30ដឺក្រេមុំ30ដឺក្រេរបស់យើងពេលយើងចង់បានកុសនៃមុំ30ដឺក្រេថាតើតម្លៃវាចេញប្រមាណយើងចាប់ដើមទម្លាក់ចំណោកែងមកចេញពី30ដឺក្រេចង់បានកុសកុស30ដឺក្រេទម្លាក់ចុះមកក្រោមមកគឺចំអកុសហើយអកុសគឺនៅខាងក្រោមអញ្ចឹងចំទីតាំងកន្លែងហ្នឹងគឺឬ3លើ2ចំណែកឯស៊ីនពេលយើងចង់បានស៊ីន30ដឺក្រេស៊ីន30ដឺក្រេអញ្ចឹងយើងទម្លាក់ទៅលើអស៊ីនអញ្ចឹងអស៊ីនយើងមិនមែនអដេកនេះទៀតទេគឺអឈរនេះអញ្ចឹងពី30ទម្លាក់មកលើអស៊ីនចង់ដឹងថាស៊ីន30ដឺក្រេស្មើប្រមាណគឺកន្លះ1លើ2ដូចគ្នា45ដឺក្រេចង់ដឹងថាកុស45ដឺក្រេតម្លៃរបស់វាគឺបានប្រមាណគឺយើងទម្លាក់ពី45មករកអកុសអកុសរបស់យើងគឺអដេកនេះអញ្ចឹងទម្លាក់ពី45ដឺក្រេមករកអកុសរបស់យើងគឺអដេកនេះអញ្ចឹងគឺចំបានឬ2លើ2ណាបន្តមកទៀតកុសកុស45នឹងដែរតែយើងចង់បានជាស៊ីនវិញមានន័យថាស៊ីន45ដឺក្រេតម្លៃមុំ45ហ្នឹងចង់បានស៊ីន45ដឺក្រេទម្លាក់មកលើអស៊ីនអស៊ីនរបស់យើងគឺអឈរហ្នឹងអញ្ចឹងពេលយើងទម្លាក់មកចំអឈរហ្នឹងគឺអស៊ីននៃអញ្ចឹងតម្លៃស៊ីនរបស់យើងកន្លែងហ្នឹងគឺឬ2លើ2បន្តមកទៀត30 60ដឺក្រេមុំ60ដឺក្រេចង់បានកុស60ដឺក្រេថាតើកុស60ដឺក្រេស្មើប្រមាណអញ្ចឹងយើងទម្លាក់ពី60មករកអកុសចឹងអកុសរបស់យើងគឺអដេអញ្ចឹងពី60ដឺក្រេមករកអដេរបស់យើងគឺចំ1លើ2ឃើញទេចង់បានស៊ីន60ដឺក្រេទម្លាក់ពី60ដឺក្រេទៅរកអស៊ីនអញ្ចឹងស៊ីន60ដឺក្រេតម្លៃរបស់វាគឺឬ3លើ2ហ្នឹងឯងណាអញ្ចឹងហោហែមកបែបហ្នឹងមកខាងកាត្រង់ទី2ក៏ដូចគ្នាដែរមុំ120ចង់បានកុសនៃមុំ120ចេញបានប្រមាណទម្លាក់លើអកុសមកចង់បានស៊ីនទម្លាក់មកលើអាស៊ីនហូហែអញ្ចឹងដូចគ្នាចំណែកអាចុងក្រោយនេះគឺ180អញ្ចឹងចង់បានស៊ីន180អញ្ចឹង180នៅតែហ្នឹងអញ្ចឹងចង់បានស៊ីនតើយើងទម្លាក់ចំណោកែងទៅលើអាស៊ីនអញ្ចឹងមកដល់អាស៊ីនគឺដល់គល់0ហ្នឹងហ្មងអញ្ចឹងស៊ីន180គឺ0ចំណែកឯកុស180កុស180អកុសរបស់យើងគឺនៅកន្លែងហ្នឹងហ្មងគឺដេកទេយើងអត់អាចទម្លាក់ចំណោកែងទៅណាទៀតទេគឺនៅលើហ្នឹងហ្មងទម្លាក់ចំណោកែងគឺចំកន្លែងហ្នឹងហ្មងទម្លាក់លើមកតែ180គឺនៅគល់កន្លែងហ្នឹងស្រាប់អញ្ចឹងទម្លាក់មកចំកន្លែងហ្នឹងអញ្ចឹងប្រវែងរបស់យើងពេលហ្នឹងគឺប្រវែងពីគល់0មកដល់កន្លែងហ្នឹងគឺដក1ពីឆ្វេងខាងឆ្វេងវិញគឺគិតដក1អូខេអញ្ចឹងបញ្ជាក់មកវិញតម្លៃនៃមុំពិសេសរបស់យើងវាអត់ទៅណាឆ្ងាយពីដក1 1 0ហើយនឹងឬ3លើ2ឬ2លើ2ជាមួយនឹងកន្លះទេឃើញទេឃើញអត់ទៅណាវាដូរតែសញ្ញាទេដូរតាមសញ្ញាតាមប្លង់របស់វាទេតែប៉ុណ្្នឹងទេណាអូខេរួចហើយអ្នកគ្រូសូមបញ្ជាក់ទៀតកម្រិតនៃមុំពិសេសពី0ដឺក្រេមកដល់30ពីកម្រិតវា30 30ប៉ុន្តែពី30វាមានមុំកណ្ដាលវាមួយទៀតដែលជ្រៃកណ្ដាលនេះគឺកម្រិតវាតែ15ឯងមានន័យថា30បូក15បាន45ហ្នឹងរួចហើយ45បូក15ទៀតគឺបាន60វាកម្រិតតែប្រឡោះកណ្ដាលទេក្រៅពីនេះ30ទាំងអស់អានេះកម្រិតគ្នា30អានេះកម្រិតគ្នា15វិញឃើញទេកម្រិតគ្នា15រួចហើយកម្រិតគ្នា30អញ្ចឹងដេញមកហោហែតាមនេះក៏ធ្វើបែបនឹងដូចគ្នាអូខេអញ្ចឹងអ្នកគ្រូមានលំហាត់ដើម្បីឲ្យយើងអនុវត្តអញ្ចឹងលំហាត់របស់យើងមាន18លំហាត់អញ្ចឹងយើងអាចយកទៅអង្គុយគិតលើរង្វង់ត្រីកោណមានបាញ់មិញហ្នឹងដោយទម្លាក់ចំណោកែងដូចអ្នកគ្រូនិយាយបាញ់មិញថាតើវាចំបានប្រមាណហើយយើងដាក់តម្លៃនឹងមកដូចគ្នាអានេះសម្រាប់កោចំបានប្រមាណខ្លះដាក់តម្លៃនឹងមកហើយយើងយកតារាងត្រីកោណមានយកមកទៅមើលថាតើត្រូវដែរឬអត់អញ្ចឹងបើត្រូវអ្នកគ្រូចង់ឲ្យយើងយល់អំពីរង្វង់ត្រីកោណមានច្រើនជាងអត់ចង់ឲ្យយើងចាំទៅលើតារាងត្រីកោណមានទេព្រោះឯកាលណាយើងចាំវាអាចភ្លេចប៉ុន្តែបើសិនជាយើងយល់ទៅលើរង្វង់ត្រីកោណមានរបស់យើងបែបនេះក្នុងការទម្លាក់ទៅគឺអាហ្នឹងទោះបីជាយើងរៀនដល់ថ្នាក់ណាក៏យើងអាចសម័យមកវិញចាំមកវិញដែរអូខេអរគុណ